ប៉ុន្តែផ្ទុយទៅវិញប្រសិនបើគាត់ទៀនទីហៈបើគាត់ត្រូវវាមិនចូលលើក្នុងការប្រមានរបស់រ៉ាស៊ូលុល្លោះសឡាំជាមួយទេ។កោឡា
ตอบมาទៀតអ្នករីបយ័តនឹងបាននិយាយថាដោយសារស្ត្រីនឹងក៏បានស្ដាប់នៅអ្វីដែលនប៊ីបង្ហាញអំពីហេតុផលដែលកំហុសរបស់ស្ត្រីកើតឡើងនៅទុនយ៉ានេះពីចំណុចនេះជឿអ្នកដែលរីបយ័តនឹងក៏ថាម៉េចក៏ថាហ្វាយ៉ាល់ណាយតសដកណាមិនហូលីយតិហិនណាយុលគីណាហ្វីសូប៊ីប៊ីឡាលិនមិនអកឫកតិហិនណាវកវ៉ាទីមិហិនណាមានន័យថាគ្រាន់តែគាត់ស្ដាប់បានប៉ុណ្្នឹងភ្លាមគាត់យល់ណាគាត់ថាកំហុសរបស់ពួកគាត់អញ្ចឹង ប៉ុន្តែមិនសំដៅទៅលើស្ត្រីដែលនៅសម័យនប៊ីដែលនប៊ីបានណែនាំពេលនោះមានលក្ខណៈទូទៅអញ្ចឹងគាត់ស្ត្រីទាំងអស់នោះក៏នាំគ្នាដោះមាសដែលនៅចិញ្ចៀនឬក៏វិលរបស់គាត់នេះដាក់សន្តកោះភ្លាមតែម្ដងរហូតដល់បោះទៅក្នុងសំលៀកបំពាក់ដែលវិលនៅនឹងណាបោះទៅលើអាវឬអីវាពាក់ដែលវិលគាត់ត្រង់ហ្នឹងដាក់ឲ្យទាំងមួយភ្លាមភ្លាមតែម្ដងអញ្ចឹងនៅក្នុងហ្នឹងនេះគឺចង់បង្ហាញប្រាប់ថា ទី1អ្វីដែលនប៊ីបានរំលឹកនេះគឺកំហុសច្រើនរបស់ស្ត្រីកាលណាតើតើនឹងបញ្ហានេះយើងមើលហាឌីសនប៊ីសុលឡាមួយដែលយើងអ្វីដែលយើងបារម្ភណានេះហើយវាសិ្វាត់របស់ស្ត្រីគឺអញ្ចឹងមែននប៊ីថាតើតើនឹងស្ត្រីភេទណានប៊ីថារ៉អីទូអក្សរអះលីហាអានីសាខ្ញុំបានឃើញនៅពេលដែលអល់ឡោះជាម្ចាស់អ៊ីស្រាអែលមីរ៉ាចអត់គាត់បានឃើញគឺឃើញថាស្ត្រីភាគច្រើនគឺជួនរកា កូលូប៊ីម៉ាយ៉ារ៉ាស៊ូលឡោះអញ្ចឹងគេបានសួរសាវ័តក៏បានសួរថាដោយមូលហេតុអីយ៉ារ៉ាស៊ូលឡោះកូលាប៊ីគុហ្វរីហ៊ីនតែសារគាត់មិនបានធ្វើល្អចំពោះប្រីរបស់គាត់គីឡាអាយ៉ាហ្វូរណាប៊ីលឡាអញ្ចឹងគេក៏សួរទៀតថាតើស្ត្រីទាំងអស់នឹងកាហ្វៀតនឹងអល់ឡោះឬបានជាគាត់ជួនរកាកូលាយ៉ាហ្វូរណាអាល់អាស៊ីមានន័យថាអត់ទេមិនមែនកាហ្វៀតនឹងអល់ឡោះទេក៏តែគាត់ធ្វើទង្វើមិនគប្បីជាមួយន
لو أحسنت إلى إحداهن الدهر كلها رسن بانا أي نبي سيوم سمعت اللي براح أسور رسن بانا أي مان فو لأو تي جمبو ستري فيد فقون بانا أي من أنا كن جمنا فو دي نو ما شنام بين ثم رأت منك شيئا تاي تاي ناموي قد كن جمبو ربانا أي تي جوج قالت ما رأيت منك خيرا يوم دائل كن فو لأو ربانا أي صح នេះជាកំហុសពីច្រើនរបស់ស្ត្រីកន្លែងនេះឯងជាមួយប្រេងជួនកាស្ទើរតែមកជីវិតធាធ្វើល្អប្រៃណាអានឹងយើងនិយាយពីរឿងអ្នកដែលធ្វើត្រឹមត្រូវជាមួយគ្រួសាររបស់គាត់ប្រកាន់ជាប់មិនច្បាប់ទេជួនកាគាត់ធ្វើល្អរហូតដល់ខុសកន្លែងណាបន្តិចស្ត្រីគេតែងតែបោកទាំងអស់ហ្មងមិនដែលឃើញធ្វើល្អសោះនេះជាប្រសាសន៍របស់នប៊ីសុលឡាមដែលជាមូលហេតុដែលនាំឲ្យគាត់ចូលរកហើយវាអញ្ចឹងម៉េចពេលខ្លះ ជួនកាលអាឡោនោះវារាប់មិនអស់ទេកំហុសតិចតួចបោកទាំងអស់មកនេះជាសិបាមែនមែនអ្នកនប៊ីសុលឡាមលោកបង្ហាញស្ត្រីយ៉ាងម៉េចប៉ុន្តែវាកើតឡើងជាទម្លាប់របស់ស្ត្រីពីការកែច្រើនចឹងកន្លែងនេះអ្នកនប៊ីរំលឹកនេះដើម្បីឲ្យស្ត្រីគាត់កែខ្លួនអមតាវិញជាទម្លាប់អញ្ចឹងមែនកែតែប៉ុន្តែបើនៅមិនកែទេអានេះជាមូលហេតុដែលនាំឲ្យគាត់មានវិបត្តិនៅថ្ងៃក្រោយនៅថ្ងៃក្រោយចឹងកន្លែងនេះតេតតូននឹងបញ្ហា ហាទីសនេះគឺមានរឿងជុំវិញបញ្ហារឿងអាយរាយ៉ាមែនក៏ប៉ុន្តែវាពាក់ព័ន្ធនឹងការណាស់សហសេមផ្សេងទៀតដែលនប៊ីសុលឡាមបានប្រដល់ឲ្យស្ត្រីនៅថ្ងៃនោះដើម្បីឲ្យគាត់ដឹងឲ្យស្ត្រីយើងឃើញថាចំណុចទី2នៅក្នុងហាទីសនេះគឺអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសេចក្តីពេលណាដែលដឹងអ្វីដែលធ្វើល្អព្រៀមគឺក៏ឲ្យមានពន្យាពេលទេយើងមើលប្រពន្ធពន្យាសាបាត់នៅក្នុងហាទីសនេះគ្រាន់តែដឹងអានឹងព្រៀមមានដ
ប៉ុន្តែគាត់ខ្លាចគាត់ធ្វើតែម្ដងចានេះជាសិផាត់របស់អ្នកមានជំនឿមិនត្រូវពន្យាពេលនៅអ្វីដែលជាអំពើល្អនោះទេព្រោះអំពើល្អប្រញាប់ប្រញាល់ធ្វើព្រោះកាលណាយើងអត់ធ្វើទេវាអាចហួសពេលហួសពេលវេលាដែលយើងមិនអាចមិនអាចមានឱកាសសម្រាប់ធ្វើអំពើល្អបានអចានេះគឺជាប្រទេសមួយចំនួនដែលតទៅនឹងបញ្ហាការសម្រេចយ៉ាងថ្ងៃរយានិងហុគមផ្សេងៗដែលមានបញ្ជាក់នៅក្នុងហាឌីសនប៊ីសសឡាមដែលលិនសូមចូលរួមនឹងការសាណាសហាត់នេះហើយដែលវ៉ាសលនប៊ីជីណាមូហាំមាឌីវ៉ាអាលីវ៉ាសាប៊ីម៉ៃសឡាមអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡា